បាទសួស្តីពុកម៉ែបងប្អូន ខ្ញុំបាទសេរីលក់សាច់ក្រកនៅផ្សារដើមថ្កូវបងប្អូនសាច់ក្រកធ្វើដោយកូនខ្មែររសជាតិឆ្ងាញ់ជ្រូកស្រែបងប្អូនបាទសាច់ច្រើននិងគុណភាពជាចម្បងបងប្អូននិងអនាម័យខ្ពស់បងប្អូនបាទបើបងប្អូនចង់ពិសាសាច់ក្រកខាងប្អូនមានសេវាជូនដល់ទីកន្លែងបងបងបងដែលចង់សាកសាច់ក្រកសាច់ជ្រូកខ្មែរខាងប្អូនមានសេវាទៅដល់ផ្ទះយកចាប់ពី2គីឡូ50000អូននឹងដឹកដល់កម្មចិន្តាបងប្អូនបាទបើមានចំណាប់អារម្មណ៍ខាងប្អូនតាក់ទងតាមលេខទូរស័ព្ទ092 38 56 16បងប្អូននិងមួយខ្សែទៀត093 650 156បងប្អូនទេព្រឹកបានថ្ងៃទេថ្ងៃបានល្ងាចបងប្អូនមិនបាច់ចាំយូរបាទនឹងមានសាច់ងៀតជ្រូកដែរបងប្អូនងៀតជ្រូក2គីឡូ50000ដូចគ្នាបងប្អូនរសជាតិឆ្ងាញ់បាទអរគុណច្រើន។